សួស្តីបងប្អូនណាខ្លះដែលប្រើប្រាស់ Facebook ហ្នឹងណាមានបំណងចង់ធ្វើការ unfriend នរណាម្នាក់ដោយអត់ឲ្យគេដឹងខ្លួនកុំភ្លេចមើលវីដេអូនេះខ្ញុំនឹងធ្វើការចែករំលែកតែម្ដងពីរបៀបក្នុងការ unfriend នរណាម្នាក់ដោយអត់ឲ្យគេដឹងខ្លួនថាយើងកំពុងតែ unfriend គេអញ្ចឹងដើម្បីយើងធ្វើបានជាដំបូងយើងចូលជាមួយនឹង Facebook យើងជាមុនសិនមកបាទហើយបន្តមកទៀតមកដល់ត្រង់ចំណុចនេះគឺយើងគ្រាន់តែធ្វើការវាយឈ្មោះរបស់ friend យើងដែលយើងអត់ពេញចិត្តណាបាទយើងវាឈ្មោះត្រង់ចំណុចខាងលើហ្នឹងមកយើងគ្រាន់តែវាឈ្មោះគាត់មកបាទដើម្បីយើងងាយស្រួលចូលទៅក្នុង profile របស់គាត់ជាមុនសិនណាបាទបន្តមកទៀតខ្ញុំសូម select ចូលឈ្មោះគាត់នេះមួយបាទហើយបន្តមកបងប្អូននឹងឃើញទម្រង់បែបនេះហើយត្រង់ចំណុចហ្នឹងផងដែរគឺយើងគ្រាន់តែធ្វើការចុចទៅលើពាក្យថា friend បាទកន្លែង friend នៅត្រង់ចំណុចខាងក្រោមហ្នឹងបងប្អូនឃើញទេបាទអញ្ចឹងយើងចុចលើហ្នឹងមកហើយបន្តមកទៀតបងប្អូនត្រូវចុចទៅលើពាក្យថា take a break បាទ take a break បាទអញ្ចឹងកន្លែងយើង unfriend គេដោយអត់ឲ្យគេដឹងខ្លួនថាយើងនឹងកំពុងតែ unfriend គេទេបាទអញ្ចឹងយើងចុចកន្លែងហ្នឹងមកហើយបន្តមកទៀតត្រង់នេះគឺជាលក្ខខណ្ឌទាំង3យ៉ាងដែលយើងអាចធ្វើការជ្រើសរើសបានអូខេអញ្ចឹងទី1តកតងជាមួយនឹងលក្ខខណ្ឌទី1អញ្ចឹងរាល់ព័ត៌មានឬក៏រាល់ profile របស់យើងគឺគេឃើញតិចបំផុតអញ្ចឹងបងប្អូនត្រូវចុចត្រង់ចំណុចខាងលើហ្នឹងមកបាទអញ្ចឹងបន្ទាប់ពីយើងធ្វើការចុចត្រង់ចំណុចខាងលើហ្នឹងហើយបងប្អូនត្រូវធ្វើការជ្រើសរើសកន្លែងពាក្យខាងក្រោមដែលគេដាក់ថា limit បាទបន្ទាប់មកយើង save អញ្ចឹងយើងត្រូវកំណត់បន្ថែមទៀតយើងចុចកន្លែង friend ហ្នឹងដូចគ្នាម្ដងទៀតមកបាទចុចកន្លែង friend ហ្នឹងរួចហើយយើងយក take a break ដូចដើមមកបាទហើយត្រង់ចំណុចទី2គេដាក់ថា limit បាទកន្លែង profile will see បាទអញ្ចឹងយើងចុចកន្លែងចំណុចទី2ហ្នឹងមកហើយបន្តមកទៀតយើងជ្រើសរើសខាងក្រោមអញ្ចឹងយើងបិទរាល់ព័ត៌មាន profile របស់យើងបាទហើយចំណុចទី3គឺជាចំណុចសំខាន់ដែរបាទអញ្ចឹងបងប្អូនចុចកន្លែងចំណុចទី3ហ្នឹងអញ្ចឹងបន្ទាប់ពីយើងធ្វើការចុចកន្លែងចំណុចពាក្យទី3ហ្នឹងហើយបងប្អូននឹងឃើញខាងក្រោមហ្នឹងបាទអញ្ចឹងបងប្អូនត្រូវធ្វើការជ្រើសរើសខាងក្រោមណាបាទយើង remove រាល់ព័ត៌មានពីមុនមកអញ្ចឹងណាបាទយើងចុចពាក្យថា remove មកហើយបន្តមកទៀតយើងគ្រាន់តែធ្វើការចុចពាក្យថាដានមកហើយអញ្ចឹងលក្ខខណ្ឌនេះគឺយើងអាចធ្វើការ block គាត់បានហើយដោយអត់ឲ្យគាត់ដឹងខ្លួនថាយើងកំពុងតែ block គាត់ទេបាទអញ្ចឹងវីដេអូក្នុងការចែករំលែកគឺមានត្រឹមតែប៉ុណ្្នឹងទេបងប្អូនមានចម្ងល់កុំភ្លេច comment ខាងក្រោមវីដេអូអរគុណជម្រាបលា